លោករ៉ូបូតូខ្សាវលីបានដឹកនាំក្រុមសាន់ម៉ារីណូឈានទៅកាន់ការប្រកួតកម្រិត Nations League C របស់អឺរ៉ុបបើទោះបីជាក្រុមមានចំណាត់ថ្នាក់ទាបនៅ FIFA ក៏ដោយក្រុមការដឹកនាំរបស់លោករ៉ូបូតូសាវលីពេលនេះក្រុមជម្រើសជាតិសាន់ម៉ារីណូបានឈានទៅកាន់កម្រិតប្រកួតនៃពានអឺរ៉ុប Nations League C បន្ទាប់ពីយកឈ្នះក្រុមជម្រើសជាតិ Liechtenstein ក្នុងលទ្ធផល 3-1 ក្នុងក្រុមទី1កម្រិត Nations League D នៃវគ្គសន្សំពិន្ទុទោះជាក្រុមមានចំណាត់ថ្នាក់ទាបនៅកម្រិត FIFA ក៏ដោយសាន់ម៉ារីណូជាក្រុមមួយដែលមានកម្រិតចំណាត់ថ្នាក់ទាបបំផុតមួយនៅក្នុងតារាងចំណាត់ថ្នាក់ពិភពលោក FIFA គឺស្ថិតនៅក្នុងលេខរៀងទី210ជាក្រុមមួយលេង211ប្រកួតមានលទ្ធផលចាញ់ដល់ទៅ119ប្រកួតនិងមានការរបូត10គ្រាប់ក្នុងចំណោមការលេង7ប្រកួតរបស់ពួកគេបច្ចុប្បន្នក្រុមសាន់ម៉ារីណូដែលជារដ្ឋតូចមួយលើទឹកដីអ៊ីតាលីបានស្ថិតក្រោមការដឹកនាំដោយលោករ៉ូបូតូសូវលីដែលជាគ្រូបង្វឹកមានបទពិសោធន៍ច្រើនពីការដឹកនាំក្រុមនៅលីគកំពូលអ៊ីតាលីបានដឹកនាំក្រុមនេះឈ្នះ2ដងក្នុងចំណោម10ប្រកួតនិងនៅក្នុងវគ្គសន្សំពិន្ទុក្រុមទី1នៃស៊ីលីកឌីពួកគេរកបាន7ពិន្ទុពីការលេង4ប្រកួតឈ្នះ2ចាញ់1និងស្មើ1តាមរយៈលទ្ធផលនេះមានន័យថាក្រុមជម្រើសជាតិសាន់ម៉ារីណូនិងក្រុមម៉ូណូវ៉ាដែលរកបាន7ពិន្ទុក្នុងក្រុមទី2នឹងត្រូវបន្តការលេងនៅកម្រិត Nations League C រដូវកាល 2026-2027 ដើម្បីបន្តស្វែងរកកៅអីឈានទៅលេងក្នុងកម្រិត B និងកម្រិត A ជាបន្តទៀត។